ចឹងទៅធ្វើឲ្យទឹកថេធ្វើឲ្យទស្សនៈរបស់យើងនឹងចង្អៀតចង្អល់មិនទូលំទូលាយទេព្រះសម្មាសម្ពុទ្ធព្រះអង្គមានព្រះនាមថាជាសព្វពញ្ញតញ្ញានបានន័យថាព្រះអង្គចេះដឹងសពចេះដឹងគ្រប់ទាំងអស់អញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធតែងតែមានព្រះទ័យទូលំទូលាយប្រកបទៅដោយមហាករុណាតិគុណក្រាលគ្របដណ្ដប់លើសពសត្វទូទៅទាំងអស់នៅក្នុងលោកព្រះអង្គតែងតែមានព្រះទស្សនៈព្រះញាណបើកចំហទូលំទូលាយដោយសារអីដោយសារតែព្រះអង្គជាបុគ្គលដែលចេះដឹងសពចេះដឹងគ្រប់ទាំងអស់ណាឥតមានអ្វីដែលត្រូវទើសតាក់ទេអ្វីដែលត្រូវចេះអ្វីដែលត្រូវដឹងរឿងរ៉ាវដែលត្រូវចេះត្រូវដឹងក្នុងលោកនេះមានប៉ុន្មានព្រះសម្មាសម្ពុទ្ធគឺចេះដឹងប៉ុណ្ណឹងឯងចម្រើនពរអញ្ចឹងយើងត្រូវពេញចិត្តក្នុងការសិក្សាក្នុងការរៀនសូត្រទាំងអស់គ្នាទាំងវិជ្ជាផ្លូវលោកទាំងវិជ្ជាផ្លូវព្រះធម៌ដោយអង្គធម្មសាកច្ឆាបានលើកឡើងរួចមកហើយគឺថាប្រសិនបើយើងដែលមិនបានចូលសាលារៀនហើយអួតខ្លួនថាពូកែចេះដឹងជាងអ្នកដែលចូលសាលារៀននោះម្លេះនៅក្នុងពិភពលោកនេះគេមិនចាំបាច់ចំណាយលុយកាក់យ៉ាងច្រើនក្នុងការកសាងសាលារៀនហើយចំណាយប្រាក់យ៉ាងច្រើនក្នុងការឧបត្ថម្ភប្រាក់ខែគ្រូបង្រៀននោះទេអញ្ចឹងគេប្រឡែងមនុស្សឲ្យដើរពាលាអាវាសាពុទ្ធបរិស័ទទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គបានឲ្យតម្លៃជាសំខាន់ទៅលើការសិក្សាអប់រំដោយនៅក្នុងមង្គលសូត្រអញ្ចឹងព្រះអង្គបានទ្រង់ត្រាស់សម្ដែងណាអសេវនាចពាលាណាំងបណ្ឌិតានាញ់ចសេវនាពោជាចពោចនីយានាំងអេតមង្គលមុតបមង្គការមិនសែបគប់ជាមួយនឹងជនពាលការសែបគប់ជាមួយនឹងជនជាបណ្ឌិតការបូជាដល់បុគ្គលដែលគួរបូជាទាំងឡាយគឺជាមង្គលជាសិរីសួស្តីដ៏ឧត្តមការមិនសែបគប់ជាមួយជនពាលការសែបគប់ជាមួយនឹងបណ្ឌិតគឺមានន័យថាការអប់រំការសិក្សារៀនសូត្រការចូលសាលារៀននេះឯងពុទ្ធបរិស័ទទាំងឡាយអញ្ចឹងខ្ញុំព្រះករុណាអាត្មាភាពចូលរួមបកស្រាយនៅក្នុងនេតិសន្ទនាព្រះធម៌ក្នុងថ្ងៃនេះឃើញថាការបកស្រាយក៏ប្រើរយៈពេលមកល្មមសំរុំឥឡូវពេលវេលាក៏ឃើញថាល្មមនឹងបិទនៅនេតិសន្ទនាព្រះធម៌ក្នុងថ្ងៃនេះហើយនឹងត្រូវលើកយកទៅបន្តនៅក្នុងថ្ងៃក្រោយចម្រើនពរហើយតាកតងនឹងសំណួររបស់ពុទ្ធបរិស័ទដែលបានលើកឡើងពីរឿងការបរិភោគការឆាន់ភេសជ្ជៈអីយ៉ាងណាយ៉ាងណាយើងនឹងត្រូវលើកយកមកអធិប្បាយបកស្រាយនៅពេលក្រោយចម្រើនពរដោយសារពេលនេះពេលវេលាយើងក៏កៀកកាត់
ខិតចិត្តចូលមកដល់ទីបញ្ចប់ហើយបើនឹងនិយាយបកស្រាយនិងឆ្លើយអធិប្បាយទូលប្រគេនជម្រាបជូនទៅក៏មិនអស់សេចក្តីដែរប៉ុន្តែខ្ញុំបកណាអាត្មាភាពមុននឹងថ្វាយបង្គំប្រករណាគ្រប់ព្រះអង្គចម្រើនពលាពុទ្ធបរិស័ទក្នុងឱកាសពេលនេះសូមអារាធនាប្រករណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ចម្រើនពរប្រសិនបើមានឱកាសពេលវេលាក្នុងចន្លោះពេលនៃការសម្រាកបទសន្ទនាព្រះធម៌ណាទម្រាំតែដល់ថ្ងៃដែលត្រូវចូលមកកាន់នេតិធម្មសាកច្ឆានឹងវិញសូមបកករណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទព្រះមេត្តានិងមេត្តាបើកមើលគម្ពីរវិន័យ3ដកណាវិន័យ3ដកមហាវគ្គទុតិយភាគ3ដកខ្មែរយើងលេខ7ណាពុទ្ធបរិស័ទទាំងឡាយលេខ7សូមមេត្តាមើលនៅក្នុងភេសជ្ជៈខន្ធកៈអញ្ចឹងទៅសូមបកករណាគ្រប់ព្រះអង្គហើយប្រត្រៃបីដកយើងមានតែមួយចប់ពីរចប់អញ្ចឹងប្រហែលជាមិនអាចនឹងយកទៅកាន់ផ្ទះទៅកាន់កុដិរៀងរៀងខ្លួនបានទេសូមមេត្តាមើលមេត្តាអានជាក្រុមញាតិញោមពុទ្ធបរិស័ទកាន់យកមួយក្បាលទៅយើងមើលជាក្រុមចម្រើនពរបើមើលពីទំព័រទី1ទៅវែងណាស់អញ្ចឹងបើកមើលនៅក្នុងភេសជ្ជៈខន្ធកៈណាបីដកលេខ7ហ្នឹងបើកមើលទៅហើយប្រកាសណាគ្រប់ព្រះអង្គក៏សូមព្រះមេត្តាបើកមើលនៅក្នុងភេសជ្ជៈខន្ធកៈហ្នឹងដែរកូណាហើយកណាយើងបើកមើលបើអាចមើលឲ្យបានច្រើនចប់ជាការល្អមើលហើយមើលទៀតអានហើយអានទៀតណាហើយបើមិនយល់សេចក្តីត្រង់ណាឆ្ងល់សេចក្តីត្រង់ណាសូមកត់ជាចំណុចសង្ខេបអត្ថន័យសំខាន់មកនៅពេលដែលយើងចូលនាទីធម្មសាកច្ឆាសប្តាហ៍ក្រោយសូមព្រះមេត្តានិងមេត្តាលើកនៅសំណួរលើកនៅសេចក្តីដែលបានឆ្ងល់កើតចេញពីការអានរបស់ប្រករណារបស់ញាតិញោមពុទ្ធបរិស័ទហ្នឹងដើម្បីធ្វើការបកស្រាយហើយមានសិភៅមួយទៀតដែលជាប់តាក់តងទៅនឹងការលឹកណាដែលរៀបរៀងដោយសម្ដេចព្រះសង្ឃរាជជួនណាតនិងក្រុមជំនុំព្រះត្រៃបិដកលោកអ្នកប្រាជ្ញចំនួនពីដើមណាចំនួនមុនហ្នឹងសូមពុទ្ធបរិស័ទប្រកណ្ណាគ្រប់ព្រះអង្គព្រះមេត្តាអានមើលនៅក្នុងសិភៅការលឹកនឹងផងទៅហើយបើប្រកណ្ណាអាចមានលទ្ធភាពអាចបើកមើលនៅក្នុងសិភៅកម្ពុជាសូរិយាទស្សនាវដ្តីកម្ពុជាសូរិយាដែលបោះពុំមុនឆ្នាំទសវត្សឆ្នាំ70ណាមានសម្ដែងពីព្រះធម៌នឹងច្រើនណាណាសូមព្រះមេត្តានិងមេត្តាស្រាវជ្រាវហើយនៅពេលដែលយើងចូលមកកាន់នីតិសន្ទនាព្រះធម៌វិញនឹងលើកយកនៅសំណួរទាំងអស់នោះនៅបញ្ហាទាំងអស់នោះយកមកពិភាក្សាដោះស្រាយកូណាឥឡូវពេលវេលាសមរម្យហើយនឹងបញ្ចប់នៅនីតិសន្ទនាព្រះធម៌ក្នុងឱកាសពេលនេះមុននឹងបិទ
កម្មវិធីសន្តានាព្រះធម៌ក្នុងវេលាគ្រានេះខ្ញុំព្រះករុណាអាត្មាភាពសូមធ្វើការខន្តីអភ័យទោសរាល់កំហុសឆ្គងទាំងឡាយដោយអចេតនាហើយនឹងសូមប្រគេនជូនបុណ្យកុសលព្រមទាំងពោសពសាធុការទាំងអស់ចំពោះព្រះករុណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងព្រះករុណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទដែលតាមដានស្ដាប់ដែលបានចូលរួមនៅក្នុងនេតិធម្មសាកច្ឆាក្នុងថ្ងៃនេះក្តីទាំងព្រះករុណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទដែលព្យាយាមតាមដានស្ដាប់ព្រះធម៌តាមខ្សែអាត់សំឡេងព្រះធម៌តាម MP3 តាមរលកធាតុអាកាសណាក៏សូមឲ្យបានចំណែកបុណ្យកុសលបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនក្រោមម្លប់ព្រះធម៌សូមឲ្យបានជួបប្រទះតែនឹងមេត្តាកាយកម្មមេត្តាវចីកម្មនិងមេត្តាមโนកម្មគ្រប់គ្រប់ប្រអង្គគ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតទៅជាប្រការដតៃឡាយសូមអនុមោទនីសូមអនុមោទនីស្ដាប់ព្រះធម៌សូមអនុមោទនីថ្ងៃនេះគឺថ្ងៃពុទ្ធពីកើតខែចែកឆ្នាំឆ្លូវឯកស័កពុទ្ធសករាជ2553ត្រូវនឹងថ្ងៃទី17ខែមីនាឆ្នាំ2010ព្រះករុណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់បាននិមន្តនឹងអញ្ជើញមកជួបជុំគ្នានៅក្នុងបរិវេណវត្តអំពូរាំងសីហៅវត្តក្រពើឆ្អែតដែលស្ថិតនៅក្នុងឃុំសៀមរាបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដើម្បីប្រារព្ធនៅកម្មវិធីសន្ទនាព្រះធម៌ដែលអង្គធម្មសាកច្ឆារបស់យើងបានលើកយកនៅអវាទបដិមោករបស់ព្រះសម្មាសម្ពុទ្ធមកដាក់ជូនជាប្រធានបទដើម្បីធ្វើការបកស្រាយអធិប្បាយពន្យល់នៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាក្នុងការសន្ទនាព្រះធម៌ដែលប្រើរយៈពេលកន្លងទៅអស់ជាច្រើនថ្ងៃខែមកហើយគឺនៅជុំវិញអវាទទាំង3ប្រការរបស់ព្រះសម្មាសម្ពុទ្ធគឺយើងលើកយកនៅអវាទទី1របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាសពពាបស្សអកករណំការមិនធ្វើនៅអំពើបាបគ្រប់យ៉ាងដោយបានពិពណ៌នានៅក្នុងកាយកម្មវចីកម្មហើយនិងមនោកម្មឥឡូវនេះកាយកម្មវចីកម្មក៏បានបញ្ចប់ទៅហើយហើយឈានចូលដល់មនោកម្មមនោកម្មយើងបានអធិប្បាយកាលពីសប្តាហ៍កន្លងទៅរួចខ្លះៗមកហើយប៉ុន្តែមិនទាន់បានបញ្ចប់នៅឡើយទេដោយសារអត្ថន័យសេចក្តីក្នុងមនោកម្ម
មមានសេចក្តីពឹសស្ដាទូលំទូលាយហើយត្រូវឆ្លៀតឱកាសពេលវេលាខ្លះៗក្នុងការឆ្លើយបកស្រាយនៅបញ្ហាព្រះធម៌នៅសំណួរផ្សេងផ្សេងដែលប្រករណាញាតិញោមពុទ្ធបរិស័ទបានលើកមកចោទសួរចឹងទៅក៏ត្រូវឆ្លើយប្រគេនជូននៅសំណួរទាំងអស់នឹងខ្លះប៉ុន្តែមិនជាថ្មីទេពុទ្ធបរិស័ទទាំងឡាយពីព្រោះការសន្ទនាព្រះធម៌នេះយើងមិនមានកំណត់ពេលវេលាថាត្រូវធ្វើរយៈពេលប៉ុណ្ណាប៉ុណ្ណាដើម្បីនឹងឲ្យចប់នៅបទសន្ទនាព្រះធម៌នឹងទេដរាបណាយើងមានឱកាសមានពេលវេលានៅមានជីវិតរស់នៅណាយើងនឹងចេះតែបន្តកម្មវិធីសន្ទនាព្រះធម៌នឹងជារៀងរហូតតទៅប្រយោជន៍ដើម្បីជួយផ្សព្វផ្សាយនៅធម្មវិន័យរបស់ព្រះសម្មាសម្ពុទ្ធផងដើម្បីជាបុណ្យកុសលដើម្បីជាចំណេះដឹងសម្រាប់ពុទ្ធបរិស័ទទូទៅផងនៅក្នុងមនោកម្មទាំង3យ៉ាងគឺមានអភិជ្ឈាព្យាបាទៈហើយនិងមិច្ឆាទិដ្ឋិណាពុទ្ធបរិស័ទទាំងឡាយក៏បានជ្រួតជ្រាបបានសិក្សាឆ្វេងយល់រួចមកហើយនៅក្នុងអកុសលកម្មបទទាំង10ប្រការមុននឹងចាប់ផ្ដើមបទសន្ទនាព្រះធម៌នៅក្នុងថ្ងៃនេះខ្ញុំព្រះករុណាសូមអ្នកមាសការលំអត់លំអោនកាយវាចាចិត្តក្រាបថ្វាយបង្គំរំលឹកនគុណដល់អង្គសម្តេចព្រះអរហន្តមុនីសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធម៌និងព្រះសង្ឃសាវករបស់ព្រះអង្គដោយសេចក្តីគោរពនៅក្នុងមនោកម្មទុច្ចរិតដែលជាប្រធានបទនឹងត្រូវលើកយកមកអធិប្បាយរំគាយសេចក្តីក្នុងថ្ងៃនេះខ្ញុំព្រះករុណាអាត្មាភាពសូមចូលរួមអនុមោទនាជាធម្មកថាប្រគេនជូនពុទ្ធបរិស័ទទាំងអស់ដើម្បីបានជ្រាបប៉ុន្តែដើម្បីសម្រួលទៅតាមពេលវេលាឥឡូវនេះពុទ្ធបរិស័ទទាំងឡាយមានឱកាសពេលវេលាបានមកជួបជុំគ្នាដើម្បីស្ដាប់ព្រះធម៌ដែលជាអាវាតពាក្យទូមានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងអ្វីត្បិតថាយើងទាំងអស់គ្នាកើតនៅក្នុងសម័យនេះមិនទាន់ប្រជញ្ញរបស់ព្រះសម្មាសម្ពុទ្ធមានន័យថាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គបានរំលត់ខន្ធយាងចូលកាន់បរិនិព្វានទៅក៏ពិតមែនប៉ុន្តែព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធឋិតនៅដើម្បីជាគ្រូជាសាស្តាដើម្បីជួយដឹកនាំជួយបង្ហាត់បង្ហាញតម្រែតម្រង់ផ្លូវរបស់ពុទ្ធបរិស័ទ